ទេសចរនៅកម្ពុជាមានឱកាសបានឃើញនឹងនៅចិត្តសត្វស្លាបកម្រនិងចិត្តផុតពូជទូកទេសចរពិសេសនាំភ្ញៀវទេសចរទៅតំបន់អភិរក្សធម្មជាតិនៅបឹងទន្លេសាបនៅពាយ័ព្យប្រទេសដើម្បីទស្សនាបក្សាបក្សីកម្រទាំងនោះលោកពិនស៊ីសវណ្ណនៃ VOA ជូនសេចក្តីរាយការណ៍របស់ទីភ្នាក់ងារព័ត៌មាន AP ដូចតទៅនៅរដូវភ្លៀងទន្លេសាបជាបឹងទឹកសាបធំបំផុតនៅអាស៊ីមានទំហំ 12,000 គីឡូម៉ែត្រការ៉េហើយរួចមកនៅត្រឹម 2,500 គីឡូម៉ែត្រការ៉េវិញនៅរដូវប្រាំងបឹងទន្លេសាបទាំងមូលត្រូវកំណត់ជាមណ្ឌល UNESCO អភិរក្សជីវសាស្ត្រ UNESCO Biosphere Reserve លោក Nick Butler ស្ថាបនិករបស់ក្រុម Indochine Exploration ពន្យល់ថាបឹងទន្លេសាបជាប្រភពអាហារដ៏សំខាន់សម្រាប់អ្នកស្រុកនិងជាកន្លែងបន្តពូជសម្រាប់បក្សីទឹកធំៗ Here we are on the Tonle Sap Lake in the heart of Cambodia. យើងនៅលើបឹងទន្លេសាបបេះដូងប្រទេសកម្ពុជានិងជាបឹងធំបំផុតនៅអាស៊ីអាគ្នេយ៍ពលរដ្ឋខ្មែរប្រហែលជាដឹងថាវាជាប្រភពត្រីគឺប្រូតេអ៊ីនសម្រាប់ពួកគេតែគេមិនដឹងទេថាបឹងនេះជាជម្រកសត្វស្លាបទឹកច្រើនបំផុតនៅអាស៊ីអាគ្នេយ៍ក្រុម Indochine Exploration គឺស្រាវជ្រាវឥណ្ឌូចិនបានសហការជាមួយសន្តាគារអាមិនសារ៉ានៅសៀមរាបក្នុងការផ្តល់ឱកាសឲ្យអ្នកទេសចរបានទស្សនាបក្សីទឹកយ៉ាងជិតដោយជិះទូកទេសចរនេះក្រោយពីធ្វើដំណើរ1ម៉ោងគេនឹងទៅដល់ភូមិព្រែកទាល់មានមនុស្សប្រហែល 5,000 នាក់នៅជាប់បឹងទន្លេសាបដែលមានសហគមន៍ចំនួន 170 ផ្ទះបណ្ដែតទឹកសង់លើធុងសាំងឬប្រឹសឫស្សីហើយពួកគេរកចំណូលពីការនេសាទត្រីភូមិនេះជាច្រកចូលទៅជម្រកបក្សីទឹកដែលមានទំហំ 213 គីឡូម៉ែត្រការ៉េនិងមានសត្វស្លាប 100 អម្បូរដូចជាត្រដក់ធំត្រដក់តូចរនាលទុងក្អែកទឹកជាដើមនៅឆ្នាំ 2002 ទីនេះត្រូវសម្ដេចឪនរោត្តមសីហនុកំណត់ជាតំបន់ការពារសម្រាប់ជួយអភិរក្សធ្វើជាជម្រកសំខាន់បំផុតសម្រាប់បក្សីទឹកធំៗនៅអាស៊ីអាគ្នេយ៍ពេលទៅដល់កន្លែងទឹករាក់អ្នកទេសចរត្រូវជិះទូកតូចទើបអាចធ្វើដំណើរទៅដល់បេះដូងតំបន់អភិរក្សនេះទូកនេះត្រូវធ្វើដំណើរតាមស្ទឹងសង្កែប្រហែល 30 នាទីទើបទៅដល់ខ្ទមដែលអង្គការ Wildlife Conservation Society ធ្វើឡើងសម្រាប់មើលសកម្មភាពសត្វស្លាបយោងតាមអង្គការនេះឲ្យដឹងថាជារៀងរាល់ឆ្នាំពីខែមករាដល់ខែកុម្ភៈមានបក្សីជាង 50,000 ក្បាលរកទ្រនំនៅព្រៃលិចទឹកនេះលោកចន្ទរាជាមេព្រៃដែលល្បាតជំរកសត្វស្លាបនេះដើម្បីការពារមិនឲ្យមនុស្សលួចពងសត្វលោកនិយាយថាសត្វស្លាបកើនឡើងច្រើនតាំងពីការបង្កើតកន្លែងអភិរក្សនេះលោកនិយាយថាប្រភេទសត្វស្លាបទឹកនៅតំបន់ស្នូលព្រែកតលមានសត្វតដក់ធំតដក់តូចរនាលពោរនាលសទុងក្អែកទឹកតូចក្អែកទឹកមធ្យមយើងក៏ជំនាញដែរយើងជំនាញគេថតនេះយើងជំនាញអង្គការ Wildlife Conservation Society ឲ្យដឹងថាតាំងពីឆ្នាំ 2002 មកសត្វក្រៀលកើនពី 2,000 ក្បាលដល់ 20,000 ក្បាលនៅព្រែកទាល់ក្រៀលត្រូវអង្គការសហភាពអន្តរជាតិអភិរក្សធម្មជាតិដាក់ក្នុងបញ្ជីក្រហមនៃពូជសត្វស្លាបជិតផុតពូជនៅឆ្នាំ 2012 លោក Butler និយាយថា They congregate here because it's an important fish breeding ground, so they had a lot of prey. ពួកវាមកជុំគ្នានៅទីនេះព្រោះទីនេះជាកន្លែងត្រីបន្តពូជដ៏ធំដូចនេះមានចំណីច្រើនមានដើមឈើល្អៗសម្រាប់ពួកវាធ្វើទ្រនំហើយនឹងសម្បុកសម្រាប់អ្នកទេសចរក្រោយពីគយគន់បក្សីបាសាមួយព្រឹកពួកគេធ្វើដំណើរមកវិញហើយបរិភោគបាយថ្ងៃត្រង់យ៉ាងឆ្ងាញ់មាត់ឌូសានដូម៉ាហ្សេតូវិកនិងជេលេណារ៉ានដូវិកមកពីម៉ុងតេនីក្រូរីករាយនឹងបទពិសោធន៍នេះយើងឃើញអ្វីដែលគួរឲ្យចាប់អារម្មណ៍ណាស់កន្លែងមើលសត្វមិនពិសេសណាស់ណាទេតែពេលធ្វើដំណើរយើងបានស្គាល់បឹងទន្លេសាបស្គាល់ភូមិអណ្ដែតទឹកឃើញរបៀបរស់នៅរបស់អ្នកស្រុកឃើញសម្រស់ប្រទេសកម្ពុជាគឺជីវភាពជាក់ស្ដែងនៅកម្ពុជានេះជាបទពិសោធន៍អស្ចារ្យទោះជាខ្ញុំមិនសូវចូលចិត្តមើលសត្វស្លាបតែយើងបានទៅមើលហើយមិនខកចិត្តការធ្វើដំណើរក្នុងបឹងតាមផ្លូវទូកតូចកាត់មែកឈើហើយទីបំផុតយើងបានទៅដល់ខ្ទមសង្កេតសត្វស្លាបនៅលើដើមឈើឃើញបក្សីល្អស្អាតណាស់ខ្ញុំសូមណែនាំថាទៅកំសាន្តនៅទីនោះចុះមិនខុសទេដំណើរទេសចរនេះតម្លៃ$140ក្នុងម្នាក់រួមមានបាយថ្ងៃត្រង់និងសមុទ្រចូលទស្សនាជម្រកសត្វស្លាប